នាងខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃប្រហោះ15កើតខែអាសត់ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី17ខែតុលាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជ័យតារិស័យលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃប្រហោះនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង3មានដូចជាឆ្នាំមីពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសឆ្នាំចពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនថ្ងៃនេះលោកអ្នកទទួលបានការគាំទ្រច្រើនពីមនុស្សដែលនៅក្បែរខ្លួនដូច្នេះមិនមានអ្វីគួរឲ្យព្រួយបារម្ភឬភ័យព្រួយនឹងជំហានដែលលោកអ្នកត្រូវធ្វើនោះទេការចំណាយដើមទុននៅក្នុងពេលនេះល្អប្រសើរខ្លាំងណាស់ថ្ងៃនេះក៏ជាពេលវេលាដ៏ល្អប្រសើរសម្រាប់ការសម្របសម្រួលដោះស្រាយរឿងរ៉ាវថ្មីចាស់ផងដែរសូមអត់ធ្មត់បន្ថែមជាមួយស្ថានភាពថ្មីៗការសម្របសម្រួលមានប្រសិទ្ធភាពសម្រាប់ការងារទំនោររាសីថ្ងៃនេះមានពាក់ព័ន្ធការងារជាក្រុមជាជាងការងារម្នាក់ឯងគួរប្រស្រ័យតាក់ទងឲ្យបានជិតស្និទ្ធជាមួយដៃគូជំនួញឬមនុស្សក្នុងក្រុមការងារឆ្នាំជុំទាំង4មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំថោសពងមនុស្សស្រីឆ្នាំវកពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមជ្ឈមកិច្ចការងារនានារបស់អ្នកមានភាពរីកចម្រើនលូតលាស់គួរឲ្យកត់សម្គាល់នៅរវាងពេលចាប់ផ្ដើមការងារដំបូងលោកអ្នកអាចទទួលបានភាពប្រែប្រួលខ្លះប៉ុន្តែមិនចាំបាច់ត្រូវបារម្ភនោះទេអ្នកមានមនុស្សជួយជ្រោមជ្រែងដោះស្រាយបានយ៉ាងល្អលោកអ្នកមិនគួរបញ្ចេញគំនិតយោបល់ច្រើនពេកនោះដែរប្រយ័ត្នមានគ្រោះដោយសារពាក្យសម្ដីសូមអត់ធ្មត់រក្សាទំនាក់ទំនងឲ្យបានល្អប្រសើរលោកអ្នកដែលជាអាជីវករទទួលបានប្រាក់ចំណេញជាច្រើនហើយប្រសិនបានអ្នកចាក់ចេញទៅនឹងប្រជុំមុខស្ថានភាពខាងក្រៅក៏ឃើញថាបានផលព្រមទាំងឱកាសបន្ថែមជាច្រើនសូមលោកអ្នករកពេលវេលាសម្រាប់ឲ្យបានច្រើនផងដែរពីព្រោះបញ្ហាសុខភាពរបស់អ្នកនឹងរងផលប៉ះពាល់យ៉ាងខ្លាំងដោយសារការខ្វះខាតពេលវេលាឆ្នាំធ្លាក់ចុះទាំង5មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំរោងពងទេវតាប្រុសឆ្នាំម្សាញ់ពងមនុស្សប្រុសឆ្នាំមែពងទេវតាស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះលោកអ្នកអាចជួបប្រទះនូវបញ្ហាឬស្ថានភាពតានតឹងជាពិសេសជាមួយថ្នាក់លើតែម្ដងការជាទុកចិត្តបានបាត់បង់ក៏ព្រោះតែការយល់ច្រឡំខ្លះសម្រាប់ពេលវេលាណាមួយដើម្បីកែប្រែស្ថានភាពទាំងនេះឬអ្នកគួរចំណាយពេលវេលាខ្លះឲ្យបានច្រើនក្នុងការបំពេញការងារឲ្យបានចប់សព្វគ្រប់សម្រាប់បញ្ហាសុខភាពរបស់អ្នកគួរយកចិត្តទុកដាក់ឲ្យបានខ្លាំងតាក់ទងនឹងប្រព័ន្ធរំលាយអាហារចំណាយបុគ្គលិករដ្ឋឯកជនហាក់មានភាពស្មុគស្មាញច្រើនក្នុងពេលបំពេញការងារយកល្អសូមលោកអ្នកដកឃ្លាបន្តិចឲ្យសម្លឹងមើលពីភាពមិនស៊ីសង្វាក់នឹងគ្នាយកល្អសូមលោកអ្នកដកឃ្លាបន្តិចឲ្យកំពុងមើលពីភាពមិនស៊ីសង្វាក់ផ្សេងៗហើយព្យាយាមដោះស្រាយទៅតាមកំណងនៃហេតុផលពិតប្រាកដគួរចែករំលែកពេលវេលាខ្លះធ្វើការវាតម្លៃកិច្ចអនុវត្តការងារសូមប្រយ័ត្នមាត់កជាមួយមនុស្សឆ្នាំរការាសីរបស់លោកអ្នកមិនត្រូវគ្នានោះទេថ្ងៃនេះក៏ជាពេលវេលាដ៏ល្អសម្រាប់លោកអ្នកធ្វើទំនាក់ទំនងជាមួយថ្នាក់លើសូមកុំចោះចាញ់បញ្ហានិងអាចដោះស្រាយបានដោយគ្រាន់តែអ្នកព្យាយាមយល់ដឹងបន្ថែមពីកិច្ចការងារតែប៉ុណ្ណោះសូមចាត់ចែងការងារឲ្យមានរបៀបរៀបរយឬគួរចែករំលែកការទទួលខុសត្រូវទៅមនុស្សក្នុងក្រុមឲ្យបានម៉ត់ចត់លើសពីនេះប្រសិនបើអ្នកចង់ផ្លាស់ប្ដូរទីកន្លែងការងារហាក់មិនសូវជាល្អប្រសើរនោះទេលោកអ្នកត្រូវចំណាយកម្លាំងនិងដើមទុនបន្ថែម
នាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំ PA MS អរិយធរខ្មែរសូមអរគុណសូមជម្រាបលា។